េញពីក្នុងអាងសមុទ្រហើយយោស្រួយតែនៅនឹងយើងទីនេះហើយមែននោះទេនេះអានេះហើយនេះអានេះហ្នឹងហើយទីព័ន្ធចេះទៅទៅនោះតោះអូមែនមួយម៉ោងដើរហើយទេដល់ញ៉ាំអីសិនណូប្រាំថាម៉ោង1កន្លះហើយនៅពេលនេះនៅលៃសុកវិញមួយត្រីយ៉ាទៅខាងមុខមិនចេញពីសួនហ្មងហ៎តែហ្មងនៅក្នុងអញ្ញាចាហ្នឹងហើយព្រោះខ្ញុំមើលផត់អស់ខ្ញុំមើលចង់មើលសត្វអីឬក៏ចង់ទៅវិញទៅញ៉ាំបាយទៅញ៉ាំបាយសិនមកតញ៉ាំបាយហ៎ចាអរគុណm a uអញ្ជើញទីកាយ៉ាទីកាឡាញ៉ាំអីស្រស់ស្រាយI am
ាយបុកល្ហុងជាប់ចិត្តអូជាប់ចិត្តញ៉ាំហើយអត់ជាប់មកស្ងោរស្ងោរមកហូបឆាក្តៅសាច់ជ្រូកចិញ្ចាំហ្នឹងហើយបាយឆាសាច់ជ្រូកតែហ្នឹងហ្នឹងអត់ទៅទៅទៀតStop.
Thank you.